الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته يوم بتاعكم في تفسير القرآن لكنا سورة لقمان وشن خائب إن شاء الله يوم نهي ينجب دام في آيات دي دا الله سبحانه وتعالى باني متول تا أعوذ بالله من الشيطان الرجيم ولا تسعر خدك للناس ولا تمشي في الأرض مرحا إن الله لا يحب كل مختال فخور وقصد في مشيك واقبض من صوتك إن أنكر الأصوات لصوت الحمير طلبا بتشاب ربتها ولا تسعر خدك للناس មានថាចូលអ្នកគុំងាកមុខរបស់អ្នកចេញអំពីមនុស្សវាឡាតាមស៊ីហ្វីលអរឌីម៉ារ៉ាហាហើយចូលអ្នកគុំដើរនៅលើផែនដីនេះក្នុងលក្ខណៈតកបូតមានអំណួតក្អេងក្អាងអ៊ីនណាឡោះឡាយូហ៊ីបគុលមុខតាលមហ្វខូរពិតប្រាកដណាស់អល់ឡោះមិនស្រឡាញ់នោះទេរាល់អ្នកដែលតកបូតអ្នកដែលមានអំណួតអីក្អាងនោះចេះឃើញថានៅក្នុងអាយ៉ាតនេះទី1អល់ឡោះស៊ូបហានូតាឡាហាមឃាត់អំពីការងាកមុខចេញអំពីមនុស្សនៅពេលយើងជជែកជាមួយនរណាម្នាក់គឺយើងក៏បីយកចិត្តទុកដាក់ចំពោះអ្នកដែលយើងជជែកជាមួយគាត់អ្នកដែលយើងនិយាយជាមួយគាត់កុំបង្ហាញនៅអតចរិតឬរឹកពីដែលបញ្ជាក់ពីការមើលស្រាលជីវិតគាត់អញ្ចឹងយើងនៅពេលដែលយើងនិយាយជាមួយនរណាម្នាក់គឺមើលមុខគាត់ឲ្យចំដូចតែគាត់នៅពេលដែលគាត់និយាយមករកយើងគឺគាត់មើលមុខយើងអញ្ចឹងយើងក៏ត្រូវមើលមុខគាត់ដែរកុំសំដែងនៅកាយវិការឬទង្វើណាដែលបញ្ជាក់ពីការមើលស្រាលជីវិតគាត់អ្នកខ្លះនិយាយថាដោយសារភាពអំណួតរបស់គាត់នៅពេលគាត់និយាយជាមួយគេគាត់អត់មើលមុខគេចាំទេឬក៏អ្នកខ្លះគាត់ទៅពេលគេនិយាយមករកគាត់គាត់អត់រវល់ទេបើតែជួនកាលធ្វើឲ្យខ្លួនឯងរវល់ធ្វើជារោគនេះរោគនោះធ្វើជានិយាយទូរស័ព្ទធ្វើជាកាន់របស់នេះរបស់នោះនៅក្នុងពេលគាត់កំពុងតែជជែកជាមួយអ្នកដែលនៅជាមួយមុខគាត់អញ្ចឹងកន្លែងនេះជារូបភាពនៃការមើលស្រាលជាមួយអ្នកដទៃដែលអល់ឡោះស៊ូបហានូតាឡាគឺហាមឃាត់អល់ឡោះស៊ូបហាមឃាត់នៅពីយើងមិនអោយអនុវត្តមិនអោយប្រព្រឹត្តនៅទង្វើបែបនោះទេព្រោះវាជាការបញ្ជាក់ពីការអំនួតហើយការបញ្ជាក់វាជាការបញ្ជាក់ពីការមើលស្រាលជីវិតអ្នកដទៃអញ្ចឹងយើងទោះជាអ្នកដែលយើងនិយាយជាមួយជាអ្នកក្រយ៉ាងណាជាអ្នកដែលតូចទាបយ៉ាងណាក៏យើងត្រូវអោយតម្លៃគាត់ដែរព្រោះថាតម្លៃរបស់មនុស្សពិតប្រាកដមិនស្ថិតនៅលើទ្រព្យសម្បត្តិមិនស្ថិតនៅលើអំណាចបុណ្យស័ក្តិទេគឺស្ថិតនៅលើអ៊ីម៉ាននិងការតក្វាទៅចំពោះអល់ឡោះស៊ុបហានូតាឡាជួនកាលអ្នកដែលមនុស្សមិនឲ្យតម្លៃដែលនប៊ីរំលឹកនៅក្នុងអដេថាជួនកាលអ្នកខ្លះគាត់ត្រូវគេដេញចេញពីមាត់ទ្វារមានន័យថាបើឈរនៅមុខទ្វារតាស់គេដេញចេញដោយសារភាពក្រខ្សត់ភាពតោកយ៉ារបស់គាត់ជួនកាលគាត់សុំគេឲ្យអាចមិនឲ្យគាត់ប៉ុន្តែមនុស្សប្រភេទនេះកាលណាគាត់សុំជួនកាលគាត់សុំទៅជាមួយអល់ឡោះស៊ុបហានូតាឡាអល់ឡោះនឹងទទួលយកទូអារបស់គាត់មានថាពាក្យសម្ដីរបស់គាត់មានតម្លៃជាមួយអល់ឡោះស៊ុបហានូតាឡាអញ្ចឹងជួនកាលអ្នកដែលមនុស្សមើលទៅយើងថាមរៀលអត់តម្លៃប៉ុន្តែគាត់ជាមនុស្សដែលអល់ឡោះស៊ុបហានូតាឡាឲ្យតម្លៃជាមួយគាត់ជួនកាលគាត់ជាមនុស្សដែលមឡាអ៊ីកាត់គោរពជាមួយគាត់តាមរយៈអាម៉ាល់សាឡេះរបស់គាត់ដែលត្រូវគេលើកឡើងលើមឡាអ៊ីកាត់ស្គាល់គាត់អញ្ចឹងមានអ្នកខ្លះគាត់អត់មានកិត្តិយសទេនៅលើ
ផែនដីដែលយើងរស់នៅនឹងប៉ុន្តែគាត់ជាមនុស្សដែលមានកិត្តិយសនៅលើមេឃអ្នកដែលនៅលើមេឃគឺឲ្យតម្លៃគាត់មឡៃកាដែលជាមខ្លោកដ៏ធំធេងយើងដឹងឲ្យតម្លៃគាត់កាលណាគាត់សុំអ្វីមួយទៅជាមួយអាឡោះស៊ុបហានុតាឡាមឡៃកាគឺអន្តរាគមជួយគាត់អង្វរកសុំពីអាឡោះស៊ុបហានុតាឡាឲ្យទទួលយកទូអារបស់គាត់ជួយទទួលយកសំណពររបស់គាត់អញ្ចឹងយើងមិនដឹងថាតើនរណាល្អជាងនរណាពិតប្រាកដទេនៅក្នុងទុនយើងជាមនុស្សគឺមានតម្លៃស្មើគ្នាអញ្ចឹងបាននបីរំលឹកនៅក្នុងហាឌីសថាមិនមែនជនជាតិអារ៉ាប់ល្អជាងជនជាតិផ្សេងទេហើយក៏មិនមែនជនជាតិស្បែកសល្អជាងជនជាតិស្បែកខ្មៅដែរគឺរឿងរ៉ាវទាំងអស់នោះគឺយ៉ាងម៉េចជញ្ជីងដែលយើងអាចឆ្លងឆ្លាយរវាងល្អអាក្រក់បានគឺតក្វាអ៊ីម៉ាននឹងការកោតខ្លាចទៅជាមួយអាឡោះស៊ុបហានុតាឡាហើយអ៊ីម៉ានវាថានៅក្នុងចិត្តយើងមើលខាងក្រៅយ៉ាងម៉េចអត់ឃើញដល់ចិត្តរបស់គេទេជាជួនកាលមនុស្សខ្លះដែលយើងឃើញថាជួនកាលពិការជួនកាលតោកយ៉ាប៉ុន្តែគាត់ជាមនុស្សដែលអាឡោះស៊ុបហានុតាឡាឲ្យតម្លៃជួនកាលគាត់ជាមនុស្សដែលចំណាយពេលវេលាលើការធ្វើអ៊ីបាដាទៅជាមួយអាឡោះស៊ុបហានុតាឡាគាត់ជាអ្នកដែលអនុវត្តតាមបទបញ្ជារបស់អាឡោះស៊ុបហានុតាឡាយកចិត្តទុកដាក់ជាមួយបំរាមដល់អាឡោះស៊ុបហានុតាឡាហាមគាត់ជាគាត់ខ្លាចជាមនុស្សដែលត្រូវគេឲ្យតម្លៃនៅលើមេឃអញ្ចឹងយើងប៉ះពាល់មនុស្សប្រភេទនោះអត់បានទេហេតុអីប្រសិនបើគាត់សុំដូអាអាឡោះសូឡានឹងទទួលយកចុះបើសិនជាគាត់សុំដូអាឲ្យបុគ្គលណាម្នាក់ដែលលំពៀនលើគាត់ដែលមាក់ងាយគាត់ឲ្យទទួលនូវភាពអន្តរាយសួរថាតើយ៉ាងម៉េចជួនកាលបុគ្គលដែលខ្ពង់ខ្ពស់អាចខ្លាយទៅជាអន្តរាយក្នុងមួយវិនាទីដោយសារដូអារបស់គាត់អញ្ចឹងយើងត្រូវប្រកាន់នូវសីលធម៌ល្អគោរពមនុស្សដែលនៅជាមួយមុខយើងហើយនៅមនុស្សទូទៅកុំគិតថាគាត់អន់ជាងយើងព្រោះថាតើយើងយកអីទៅថ្លឹងថ្លែងថាគាត់អន់ជាងយើងគាត់ខ្សោយជាងយើងខណៈពេលដែលជញ្ជីងនៅជាមួយអាឡោះស៊ុបហានុតាឡាគឺអ៊ីម៉ាននិងតក្វាយើងមើលឃើញរូបភាពខាងក្រៅប៉ុន្តែយើងមិនដឹងថាតើទីក្នុងគាត់យ៉ាងម៉េចជួនកាលគាត់នៅជាមួយមុខយើងគឺអត់តម្លៃមរៀលមរៀលប៉ុន្តែជាមឡៃកាត់ជាមអាឡោះស៊ុបហានុតាឡាគាត់ជាមនុស្សដែលមានតម្លៃអញ្ចឹងអ្នកដែលល្អពិតប្រាកដគឺអ្នកដែលតក្វាដោយអាឡោះបានបញ្ជាក់ប្រាប់នៅក្នុងគម្ពីរអល់កុរអានថាអ៊ីនអក្រមាគុមអ៊ីនដល់ឡៃអតស្កាគុមនេះថាពិតប្រាកដណាស់អ្នកដែលគង់គួរថ្លៃថ្នូរល្អប្រសើរជាងគេជាមអាឡោះស៊ុបហានុតាឡាគឺអ្នកដែលតក្វាជាងគេនៃពួកអ្នកអ្នកដែលអ៊ីម៉ានខ្លាំងបំផុតអ្នកដែលតក្វាទៅជាមអាឡោះស៊ុបហានុតាឡាខ្លាំងបំផុតមាននៅក្នុងចំណោមមនុស្សមានអ្នកខ្លះអាឡោះស៊ុបហានុតាឡាអត់ផ្ដល់ឲ្យគាត់ច្រើនទេប្រកាសទុនយាគាត់ជាមនុស្សដែលអាឡោះស្រឡាញ់ប៉ុន្តែអាឡោះស៊ុបហានុតាឡាសារល្បងគាត់នៅក្នុងទុនយានេះមានការលំបាកគាត់សុំវិប្រកាសទុនយាអាឡោះស៊ុបហានុតាឡាអត់ឲ្យទេពេលខ្លះព្រោះអាឡោះចង់តបស្នងដល់គាត់ច្រើននៅថ្ងៃអាខិរ័តរាល់ dua ដែលគាត់សុំអាឡោះរក្សាទុកឲ្យគាត់ចង់ផ្ដល់ឲ្យវិញច្រើននៅថ្ងៃអាខិរ័តអាឡោះនៅក្នុងទុនយាគឺមិនផ្ដល់ឲ្យគាត់តាមអ្វីដែលគាត់សុំទេប៉ុន្តែនៅថ្ងៃអាខិរ័តគាត់គឺជាអ្នកមានតម្លៃនៅក្នុងគ្រួសាររបស់គាត់គាត់ជាមនុស្សដែលត្រូវគេគោរពនៅក្នុងគ្រួសាររបស់គាត់ជាបុគ្គលប្រពន្ធគាត់ជាបុគ្គលកូនគាត់គាត់គឺជាបុគ្គលគ្រួសារគាត់គឺជាបង្អែកដ៏រឹងមាំទោះជាគាត់ខ្សោយជាងអ្នកដទៃប៉ុន្តែគាត់ក៏ជាមនុស្សដែលមានកិត្តិយសថ្លៃថ្នូរដែរអញ្ចឹងតម្លៃរបស់គាត់គឺត្រូវឲ្យដូចគ្នាយើងចាំបាច់ត្រូវតែគោរពនិងឲ្យតម្លៃមនុស្សកុំអ្នកងាយដល់នរណាម្នាក់ឲ្យសោះជៀសវាងដាច់ខាតការមើលស្រាលដល់អ្នកដទៃទោះជាក្នុងស្ថានភាពណាក៏ដោយក្នុងស្ថានភាពណាក៏ដោយអញ្ចឹងអល់ឡោះបានណែនាំយើងនៅក្នុងអាយ៉ាននេះថានៅពេលដែលជជែកគ្នាគឺកុំងាកមុខចេញពីគេមានន័យថានៅពេលដែលគេនិយាយមករកយើងយើងកុំសំដែងចេញនៅកាយវិការឬទង្វើដែលបញ្ជាក់ពីការមិនយកចិត្តទុកដាក់ឬការមើលស្រាលចំពោះគាត់ឬការមើលស្រាលចំពោះគាត់អល់ឡោះក៏បានមានបន្ទូលបន្តនៅក្នុងអាយ៉ាត់នេះថាវ៉ាឡាតាមស៊ីហ្វីលអរឌីម៉ារ៉ាហាជួនអ្នកកំដាននៅលើផែនដីនេះក្នុងលក្ខណៈមានអំណួតក្អេងក្អាងសួរថាហេតុអីបានជាយើងមានអំណួតលើអ្នកដទៃហេតុអីបានយើងទៅកាប់បូតក្អេងក្អាងលើអ្នកដទៃខណៈពេលដែលយើងទី1ដោយបញ្ជាក់ប្រាប់រួចថាយើងមិនដឹងថាតើយើងល្អជាងអ្នកដទៃឬអត់គឺកាលអ្នកផ្សេងគាត់អាចចូលសុរកាឋានៈខ្ពស់ជាងយើងនៅក្នុងអាយ៉ាត់ផ្សេងអាឡោះសូឡាហាមឃាត់ថាកុំឲ្យមាក់ងាយកុំឲ្យមើលស្រាលអ្នកដទៃជួនកាលអ្នកដទៃគេមើលងាយអាចល្អជាងអ្នកដែលមើលងាយគេជួនកាលគឺអាចកើតឡើងចឹង
hai nơi trong dunya ni co jeung mon dang dai sobai ta nei trong dunya ru tha rieng rai nei trong dunya ni keu ka lang tam ka kamnot roba Allah subhanahu wa taala hai vi wul chos wul lang rieng nei trong dunya doch chi kong rateh jeung vi khoeng tha pe klas nei khang leu pe klas nei khang krao nea da kong pu nea da thom the nea da min trop samat da kai ni mình phải có thể có mình bởi cao thì có năng chí năng rồi hốt nó mới chạy chí vượt có tìm chút cao ngày nào mỗi con ai thật mà nơi khẳng cao mình hay nạ là nơi khẳng cao ai khai tới chí nạ để mình kết tử dụng nạ để mình trọc xâm bát nạ để mình ổng nái chín khót với những thầy nào mùi hay bởi sân bởi khả năng mà chạy chí vượt bởi con nơi thông có chút cao ai con chạy bởi con chắc nửa phết ai bởi con mà nạ con tùm lọp mẹ nghe đó nạ tới tây kênh càng nửa lời phản đây cái bây giờ có sắp tới con trai con đuôn được không tuần nhớ chúng ta ai rong ca bổng biến nơi xa tầm ngơ bà con kia đi chăm thảo phục bà con ní chỉ nạ đà mạng nghi nạ tầy bổng biến lên nạ tầy chúng ta bà con ní chỉ nạ đá bổng biến lên nạ tầy chứ nửa bây giờ con trai con miên bà nhà nửa thầy cái kế ớt kia ớt chui con thì đời xa ai ghế đời xa tầm ngơ bà con bì môn thế nhưng tôi đang thờ Allah sẽ lạp bà mẹ chạy bà tuần nhớ cứ Allah sẽ lạp lạp đô tám cái đây bà Allah sẽ lạp tám bà Allah chẳng chúng cũng kết tha bậc cô mà nãy con đây cố thật để không san thêm những chuyện rồi hồn ở thì để biết là Allah sẽ trong pháp đồ away away từng ngõ cứ nâng pháp đồ tám away đã Allah sẽ miễn chế tận nạn hai mà nô từng ngõ cứ số tham miễn ấy là dương miễn ẩm nốt chiêng nạn ở tây và dương chia cuốn pran môi được kia mà nô cá pi đầm nọ thật cam là kê sọc phương đầm nọ thật cam là tung sỏi mình thay nạn miễn nạn cro nạn miễn ẩm nãy cót cá chơi miễn ẩm nọ thật cam được ngõ kia cô cha Adam đúng là tất cả em đã khuyên đồng lại Allah và các chân chí mình nộp hai là tập pháo chân khai và con thì mới chia xa sắp là kỳ giờ tới cóp chào kỳ giờ tới cổ bột tôi chỉ còn miền đồng nà miền trọc sẵn sàng sẵn sàng miền kiệt dù dàng nà dàng mấy sát dàng nà sẵn hà dàng nà rừng mòm dàng nà bây là con sẵn sàng dàng mấy kỳ giờ tới cóp chào thì không đây được thế này chân số thay dàng mấy cả lái này có trai vô tà lắp kia đôi khí cầm nà nó bà con đôi khí tí bà cháu bà con được nì hai nơi chả lo hắn nghe mấy con tốc nó không khô rồi bà con nữ bà ca đã xong khô rồi mũ nó không khô rồi bà con con trai bà trên cháu rốt ngay đôi khi nế tên lại miên tên lại khô rồi đấy thay nó phép đôi khi nế chân dương miên ở vây vây đôi khi nế chân tôi chia nẹ mặt khóa đã lọc sẵn lạp đá lọ ai nẹ khóa lỡ nẹ khóa tiết có một trời dấu cả nẹ mặt nâng đó mấy thua chỉ kriêng ổng nuột lơ nẹ đồ tây đó mấy mẹ nghe đồ nẹ đồ tây đại tôi dương away away tất cả là dương miến cứ mình khóc lên một màn thì away đã lọc sản lập đạo áo cứ mình khóc lên một màn thì chương trọng sản phát đến không tuần gian thì miền đồng lai tế chỉ mua Allah subhanahu ta'ala away để miền đồng lai phật và khát cứ thì mình sẽ vẫn nước nào ở đây mỗi này bị bao nhiêu xa tha tuần gian này Allah đã lọc tất cả tất cả đã lọc sản lãnh những nơi đã lọc mình sản lãnh mình thay trọng sản phát Allah đã lọc tất cả tất cả Israel tất cả kafir nơi đây bị trang nước Allah sản lãnh Allah đã lọc đã hôm nay kết thúc bốn xã trọng sản phát Allah đã lọc được con tay iman Allah sẽ đáp đáp ai tay nè đã Allah sẽ lành chỉ chứng nè đã miết iman chỉ bộ Allah subhanahu taala mình thà có chỉ mình đó Allah sẽ đáp lành nhà nâng cứ Allah đáp ai tay nè đã Allah sẽ lành mình thà có chỉ nè miên chỉ nè cro chỉ nè miên hôm nay được không hôm nay thế cái nào có được tu ban bậc cao nâng mình thà có cứ chỉ nè đã Allah subhanahu taala sẽ lành chỉ bộ cốt chứng nè Allah ban pháp nè khăn ông trong ayat này thà inna Allah la yuhibbu kull mukhtalim fakhur bất bậc cao nè Allah mình Salah ini, rol nak dal, min amnud, terkabur, keingkanganu. Allah bahami betul tiada, waqasid fi masyika, waqbud min sawtik, inna ankaral aswat ila sawtil hamir. Ini ta, cuna perkan ni jumho kondal, ni kenong kata. Ini ta, ni pek dal, ye jirai salam, kum dal lươn pek, hai kum yud pek. Dal kenong lak kena, thun kadal, kenong jumho, mesyum, kenong lak kena aw lum tun. Mình mới đa khổ lại cả nạc sau này là có đa khổ lại cả nạc mùi mùi là cái mơ tới dưới trên đại sản án cứ tới bằng hai nhập hiếp sạc cầm bằng hai nhập hiếp khá hàn bởi dưới xe chi bỏ rọc cũng xung đai nhập hiếp tôn sau bởi dưới tôn sau cho nên đã khổ lòng ca cổ lòng bởi dưới kỳ phương phai là dưới xua thầy mấy cổ xa bởi dưới hay sạc trời kỳ mơ mà dưới trên đại sản án cả nạc kỳ mơ tầm nào dưới thay chỉ một sáu cái ai bông tiền đôi nơi chân nam đa là bây giờ Muhammad sallallahu alaihi wasallam thưa Umrah qada
មានន័យថានៅឆ្នាំទីឆ្នាំហ៊ូដៃប៊ីយ៉ាអ្នកស្រាមត្រូវបានគេរារាំងអំពីការធ្វើអំរោះប៉ុន្តែឆ្នាំក្រោយបន្តមកនប៊ីមកធ្វើអំរោះជាមួយសាវ៉ាត់ហើយបានជា3ជុំដំបូងនៅក្នុងពេលតាវ៉ាវគេឲ្យយើងរត់តិចតិចនៅជាមួយកាបានៅសម័យកាលមុនមាឌីណាមានឈ្មោះថាយ៉ាស្រីបអល់ឡោះសូឡារំលឹកនៅក្នុងកូរ៉ានទីក្រុងមាឌីណាបច្ចុប្បន្នយើងហៅថាមាឌីណានេះឈ្មោះរបស់វាកាលមុនគឺយ៉ាស្រីបដែលមានន័យថាជាទីកន្លែងដែលមានជំងឺរាតត្បាតជំងឺឆ្លងកើតឡើងច្រើននៅសម័យកាលនោះប៉ុន្តែក្រោយពេលដែលនប៊ីមូហាម៉ាត់សុលសឡាមហិជ្រ៉ាពីមក្កាទៅមាឌីណានប៊ីសុំដុអាពីអល់ឡោះសូឡាឲ្យដកចេញនៅជំងឺរាតត្បាតជំងឺឆ្លងនោះចេញពីមាឌីណាទៅដល់នៅជូហ្វាអញ្ចឹងពេលនោះពេលដែលអ្នកអ៊ីស្លាមនប៊ីជាមួយនឹងសាហាបាត់ដែលធ្វើដំណើរពីមាឌីណាមកធ្វើអ៊ុំរ៉ាកូរ៉េសនៅមក្កាគាត់ថានប៊ីហើយនឹងសាហាបាត់ជាមនុស្សដែលចេញពីទឹកដីដែលមានជំងឺអញ្ចឹងអ្នកដែលមានជំងឺធម្មតាគាត់ដើរយ៉ាងម៉េចដើរនិយាយថាមួយមួយដូចអត់កម្លាំងទេណាអញ្ចឹងនប៊ីចង់បញ្ជាក់ប្រាប់ពួកគាត់ថាអ្នកអ៊ីស្លាមគឺមិនអញ្ចឹងទេអ្នកអ៊ីស្លាមគឺជាអ្នកដែលរឹងមាំហើយអ្នកនៅមាឌីណាក៏មិនដូចស្ថានភាពពីមុនដែរក្រោយពេលនប៊ីហិជ្រ៉ាគឺមានការផ្លាស់ប្ដូរអញ្ចឹងនប៊ីឲ្យរត់3ជុំដំបូងរត់ជុំវិញកាបាដំបូងគឺពេលពួកកូរ៉េកើតនៅសម័យកាលពួកគាត់នៅពួននៅគៀនថ្មភ្នំភ្នំនោះអញ្ចឹងភ្នំនោះដើម្បីចាំមើលថាតើស្ថានភាពអ្នកមកពីកន្លែងដែលមានជំងឺរាតត្បាតនោះយ៉ាងម៉េចពួកគាត់ខ្សោយយ៉ាងម៉េចប៉ុន្តែនៅពេលដែលពួកគាត់ឃើញស្ថានភាពនប៊ីនៅសោះបាត់រត់ក្នុងលក្ខណៈក្លាហានក្នុងលក្ខណៈរឹងមាំពួកគាត់និយាយថាពួកគេគឺមិនមែនដូចស្ថានភាពដែលយើងគិតទេមានន័យថាពួកគាត់គឺរឹងមាំមិនដូចពីមុនទេអញ្ចឹងពួកគាត់ចង់ប៉ះពាល់ដល់អ្នកអ៊ីស្លាមគឺពួកគាត់មានការភ័យខ្លាចនៅក្នុងចិត្តនៅពេលដែលឃើញអ្នកអ៊ីស្លាមគឺរឹងមាំហើយយើងទៅធ្វើអាជីឬអំរោះពេលដែលយើងតាវ៉ាដំបូងគេឈ្មោះថាតាវ៉ាកូដូមនេះយើងធម្មតាយើងតែរត់ទៅណាជិវិញកាបាអញ្ចឹងយើងនៅក្នុងដំណើររបស់យើងក៏ជឿដែរយើងជាបរោះគឺដំណើរគឺយើងថាត្រូវលះគុំស្ញោញស្ញោញឲ្យសត្រូវគាត់មើលមកថាយើងខ្សោយយើងកំសាអត់ទេគឺបង្ហាញនូវភាពក្លាហានរបស់យើងក្នុងដំណើររបស់យើងដូចសាសវត្តម្នាក់គាត់និយាយថាបរោះកាលណាគាត់ដើរគឺលឿនប៉ុន្តែលឿនក្នុងកម្រិតមធ្យមកាលណាគាត់វាយគេគឺត្រូវតែគេឈឺនិយាយថាកម្លាំងគាត់ជាប្រុសកាលណាវាយគេគឺត្រូវគេឈឺហើយកាលណាគាត់និយាយគឺត្រូវគេឮក៏ឲ្យនិយាយតិចៗពួកបរោះបង្ហាញពីភាពក្លាហានបង្ហាញពីលក្ខណៈរបស់បរោះសិផារបស់ស្ត្រីនេះគាត់និយាយតិចៗបរោះយើងនិយាយនៅកម្រិតមួយมันខ្លាំងពេកពួកគេហាមឃាត់ប៉ុន្តែក្នុងកម្រិតតែគេលើកាលណាយើងដើរដំណើរបង្ហាញពីភាពក្លាហានរបស់យើងក្នុងដំណើរមួយមួយដូចជាអ្នកដើរមានជំងឺចិត្តចុះនៅក្នុងអាយ៉ានេះអល់ឡោះសូឡាណែនាំយើងថាពេលដែលដើរគឺកុំយឺតពេកប៉ុន្តែកុំលឿនពេកព្រោះថាដំណើរអ្នកលឿនពេកជួនកាលជាដំណើរអ្នកដើរទៅកម្ពុជាចឹងក្នុងកម្រិតធនកដាលនៅក្នុងពេលដែលដើរវឹកដុតមានសោតិកហើយបថយសម្លេងរបស់យើងនៅពេលដែលនិយាយកុំស្រែកខ្លាំងពេកប៉ុន្តែកុំនិយាយដល់ក្នុងកម្រិតដែលគេអត់ឮនេះថានិយាយក្នុងកម្រិតដែលគេឮប៉ុន្តែកុំស្រែកព្រោះវាប៉ះពាល់ដល់អ្នកដទៃអ៊ីនអង្ការលអស្វាតអ៊ីលសោតុលហាមីតពិតប្រាកដសម្លេងដែលអាក្រក់បំផុតនោះគឺសម្លេងសត្វលាសម្លេងហេម៉ាតព្រោះថាសត្វលាគឺវាស្រែកខ្លាំងវាអត់ខ្វល់ប៉ះពាល់ដល់ណាទេកាលវិស្រ័យគឺខ្លាំងគឺយើងជាមនុស្សនៅពេលដែលយើងនិយាយគឺយើងត្រូវមើលស្ថានភាពជាក់ស្ដែងសំខាន់ឲ្យគេឮធម្មតាប៉ុន្តែកបោយសម្លេងរបស់យើងគឺប៉ះពាល់ដល់អ្នករតីជាងការស្រែកខ្លាំងគឺអាចបង្កផលប៉ះពាល់ដល់អ្នកដែលនៅជាមួយយើងអល់ឡោះស៊ុបហានតាឡាបាននិមទូលទៀតថាអលមតរូអានអល់ឡោះសខរឡាគុមម៉ាហ្វីសសមាវ៉ាតវ៉ាម៉ាហ្វីលអរ្ដវ៉អស្បាហ្គាអាឡៃគុមនិអមហ៊ូហ្ដាហិរតវ៉ាបាតនាومن الناس من يجادل في الله بغير علم ولا هدى ولا كتاب منير មានន័យថាតើអ្នកមើលមិនឃើញទេឬថាពិតប្រាកដណាអល់ឡោះបានសម្រួលឲ្យពួកអ្នកអ្វីៗដែលនៅលើមេជាច្រើនជាជាន់ក្នុងផែនដីហើយអល់ឡោះបានផ្ដល់ឲ្យពួកអ្នកនៅអ្នកមាត់ខាងក្នុងនិងខាងក្រៅដែលមកអំពីត្រង់ហើយនៅក្នុងចំណោមមនុស្សមានអ្នកខ្លះគាត់ជជែកដេញដោលនៅក្នុងរឿងអល់ឡោះសូឡារឿងរ៉ាវតាក់ទងនៅតៅហេតរបស់អល់ឡោះសូឡាដែលគ្មានចំណេះដឹងមានការចង្អុលបង្ហាញនិងមានពឹងផ្អែកលើគិតាបដែលច្បាស់លាស់អល់ឡោះប្រាប់នៅក្នុងអាយ៉ាត់នេះខាងដើមអាយ៉ាត់គឺរំលឹកពីនិមិត្តរបស់អល់ឡោះស៊ុបហានអ៊ូតាឡាដែលផ្ដល់ឲ្យយើងអល់ឡោះជាអ្នកសម្រួលឲ្យយើងអ្វីៗនៅលើមេឃជាច្រើនជាន់នៅផែនដីយើងគិតតែ
អ្នកមិនមួយឧទាហរណ៍យើងតាំងពីកើតមកយើងដកដង្ហើមយកខ្យល់ដល់អល្លោះបង្កើតអុកស៊ីសែនដល់អល្លោះបង្កើតអស់ប្រមាណបើយើងចំណាយវិញយើងសួរអ្នកនៅមន្ទីរពេទ្យថាគាត់ត្រូវការទិញបំពង់អុកស៊ីសែនដើម្បីដកដង្ហើមបានក្នុងមួយថ្ងៃគាត់ចំណាយប៉ុន្មានហើយយើងម្នាក់ម្នាក់អាយុប៉ុន្មានហើយ20ឆ្នាំ30ឆ្នាំ40ឆ្នាំ50ឆ្នាំយើងក៏ដែរមានអារម្មណ៍ពីអ្នកបាត់នឹងដែរប៉ុន្មានអ្នកនៅមន្ទីរពេទ្យគាត់ចំណាយលើអុកស៊ីសែនហ្នឹងគាត់ដឹងថាតើគាត់អស់ប្រមាណក្នុងមួយថ្ងៃដើម្បីគាត់អាចដកដង្ហើមបានហើយយើងអាចដកដង្ហើមបានដោយស្រួលដោយមិនចាំបាច់បង់ប្រាក់នេះគឺជារបស់ពីអល់ឡោះស៊ុបហានូតាឡាហើយសួរថាតើដើម្បីធំប៉ុណ្ណេះអល់ឡោះបង្កើតមកលោកអីខ្លះដើម្បីត្រោតត្រង់យើងទាំងអស់គ្នានឹងដើម្បីឲ្យយើងអាចធំធាត់បានប៉ុណ្ណឹងយើងត្រូវការសាច់យើងត្រូវការសួរថាបើយើងគិតរឿងសាច់តើត្រីមាន់សាច់គោសាច់ពពែតើយើងហូបអស់ប្រមាណហើយទំងន់ដល់អាយុយើងប៉ុណ្ណឹងហើយយើងសួរថាអល់ឡោះបង្កើតមកក្នុងទាំងអស់នោះដើម្បីយើងតើមិនស័កសមនឹងថ្លៃអំណរគុណជាមួយអល់ឡោះសូឡាទេពេលដែលគេសម្លេះថាវិសិជ្ជាប់អត់វិឈឺប៉ុន្តែអល់ឡោះសូឡាបង្កើតវាមកគឺដើម្បីបំរើយើងដើម្បីយើងធ្វើបដាទៅជាមួយអល់ឡោះសុបហានទៅហើយយើងគិតថាតម្រាំធំប៉ុណ្ណេះតើម្នាក់ម្នាក់ហូបអស់ប្រមាណត្រីសាច់ចឹងនេះជាអ្នកមកដល់ធំធេងពីអល់ឡោះសុបហានទៅលើពីនេះសួរថាអ្វីៗផ្សេងទៀតដែលយើងទទួលបានដីដែលយើងអាចរស់នៅបាននេះមិនមែនជាការសម្រួលពីអល់ឡោះសូឡាទេយ៉ាងម៉េចអល់ឡោះបង្កើតដីមកសម្រួលឲ្យយើងអាចសាងសង់លំនៅឋានអាចធ្វើផ្ទះបានអាចធ្វើចម្ការបានអាចប្រកបអាជីវកម្មបាននេះមិនមែនជាតែមកពីអល់ឡោះសូឡាទេយ៉ាងម៉េចអញ្ចឹងយើងឃើញថាប្រសិនបើយើងពិចារណាទៅលើនិមិត្តដែលអល់ឡោះសូឡាផ្ដល់ឲ្យយើងហើយយើងអង្គុយរាប់បើយើងអង្គុយរាប់ដល់អស់អាយុជីវិតយើងក៏យើងរាប់មិនអស់ដែរអ្នកបាទអល់ឡោះសូឡាផ្ដល់ឲ្យយើងចឹងមិនស័កសមដែលយើងត្រូវធ្វើបដាតតាមអំណរគុណជាមួយអល់ឡោះសូឡាជាមួយអ្នកមាត់ដល់អល់ឡោះសូឡាផ្ដល់ឲ្យយើងទេរៀងមិនចឹងអ្វីៗទាំងអស់ដែលនៅលើមេឃអល់ឡោះបញ្ចុះទឹកភ្លៀងមកបដោះរុក្ខជាតិផ្សេងពីដីដើម្បីបំរើឯការរស់នៅរបស់យើងដើម្បីគេព្រោះថាមនុស្សនឹងជាជាមក្លោកពីរដែលទទួលបន្ទុកអនុវត្តតាមបទបញ្ជារបស់អល់ឡោះសូឡាដូចជារៀងពីបំរើរបស់អល់ឡោះសូឡានៅលើផែនដីអញ្ចឹងដោយសារពួកគាត់ជាមក្លោកដែលត្រូវគេសាកល្បងដែលគេបង្កើតមកដើម្បីឲ្យធ្វើអ៊ីបាដាត់ជាមក្លោកផ្សេងអល់ឡោះបង្កើតមកគឺដើម្បីបំរើឲ្យពួកគាត់ឲ្យគាត់ទាញយកផលពីមក្លោកនឹងដើម្បីជួយដល់គាត់នៅក្នុងការធ្វើអ៊ីបាដាត់ទៅជាមួយអល់ឡោះសុបហានូតាឡាប្រសិនបើគាត់ប្រើប្រាស់អ្នកម៉ាត់អល់ឡោះផ្ដល់ឲ្យនេះមិនដើម្បីបំរើឲ្យការធ្វើអ៊ីបាដាត់ទេគាត់ត្រូវទទួលខុសត្រូវជាមួយអល់ឡោះសូឡាជាមួយអ្នកម៉ាត់ដែលអល់ឡោះសូឡាផ្ដល់ឲ្យគាត់ជាងកន្លែងនេះគឺឃើញថាជាទំនួលខុសត្រូវដែលធ្ងន់ធ្ងរនៅពេលដែលបុគ្គលម្នាក់គាត់មិនស្គាល់ពីតួនាទីខ្លួនឯងនៅលើផែនដីហ្នឹងចាំឲ្យអល់ឡោះរំលឹកថាអល់ឡោះស្រោចឲ្យយើងផ្ដល់ឲ្យយើងនៅនិមិត្តទាំងខាងក្នុងទាំងខាងក្រៅក្នុងខ្លួនរបស់យើងបើអល់ឡោះអត់ថែរក្សាយើងវិនាទីណាមួយយើងនឹងស្លាប់បើអល់ឡោះឲ្យគ្រឿងបញ្ជានៅក្នុងខ្លួនរបស់យើង error ឧទាហរណ៍បេះដូងលែងដំណើរការចលនាឈាមរបស់យើងលែងដំណើរការសួរថាម៉េចវិនាទីណាដែលអល់ឡោះអត់ថែរក្សាយើងគឺយើងនឹងស្លាប់ទៅវិញខាងក្រៅយើងមានអ្វីៗសពយ៉ាងប៉ុន្តែក្នុងខ្លួនរបស់យើងអញ្ចឹងបាននៅក្នុងអាយ៉ាកូរ៉ានអល់ឡោះសូឡាបានមានបន្ទូលថាវ៉ាហ្វីអំហ្វូស៊ីគុំអហ្វឡាទុបស៊ីរូនមានន័យថានៅក្នុងខ្លួនប្រាណរបស់ពួកអ្នកតើពួកអ្នកមិនពិចារណាមើលទេឬយ៉ាងម៉េចយើងឃើញថាយើងរស់នៅធម្មតាយើងអត់គិតថាតើប្រព័ន្ធបញ្ជានៅក្នុងខ្លួនរបស់យើងផាត់ផ្លាយយ៉ាងម៉េចបើគ្រឿងម៉ាស៊ីនពេលខ្លះវា error យ៉ាងម៉េចបញ្ហាទាំងអស់ក្នុងខ្លួនរបស់យើងក៏ដូចគ្នាដែរអញ្ចឹងមកអល់ឡោះសូឡាពេលខ្លះអល់ឡោះរំលឹកយើងតាមរយៈឲ្យយើងមានជំងឺជួយការឈឺក្បាលនៅខ្លះឈឺថ្មីនៅខ្លះឈឺដៃជើងនៅខ្លះឈឺពោះឲ្យយើងនឹកឃើញថាខ្លួនរបស់យើងនេះគឺមានអ្នកបញ្ជាមានអ្នកថែរក្សានៅពេលណាមួយដែលអល់ឡោះសូឡាបញ្ជាឲ្យគ្រឿងដំណើរការទាំងអស់នោះឈប់ដំណើរការវាជាពេលវេលាដែលយើងត្រូវវិលត្រឡប់ទៅរកអល់ឡោះសុផានូតាឡាសូថារឿងអីដែលហ៊ានសាងបាបកម្មរឿងអីដែលហ៊ានល្មើសនឹងបទបញ្ជារបស់អល់ឡោះសុផានូតាឡាគណៈពេលដែលអល់ឡោះអាចបញ្ជាឲ្យប្រព័ន្ធបញ្ជានៅក្នុងខ្លួនរបស់យើងជប់ដំណើរការក្នុងវិនិតីណាដែលអល់ឡោះប្រាថ្នាទជាយើងដែលអាចស្ដាប់ឮសិនមកអល់ឡោះសូឡាចង់គឺអល់ឡោះនឹងដកហូតយកទៅវិញយើងនឹងលែងឮហើយយើងឃើញជាក់ស្ដែងមានមនុស្សជាច្រើនដែលគាត់ធ្លាប់តែស្ដាប់ឮប៉ុន្តែគាត់ប្រែទៅជាខ្លងលែងឮណែយើងដែលអាចមើលឃើញបានអល់ឡោះមានសមត្ថភាពដកហូតយកទៅវិញនេះជានិមិត្តអល់ឡោះផ្ដល់ឲ្យយើង
มอดยังในอายตะปีอาหาบานโพบาหาบานอันยีบานอัลลอฮ์ชอบคืออัลลอฮ์ดอฮุดยาตุวิอายเคยมีมนุษย์คลาอัลลอฮ์บานดอฮุดยาตุวิก็ทรมยีกาดวันนั้นไงนี่บายเชียนยีอัดกาดเพียบเรื่องมัวบายยังกำลังบายยังในยังอายตาบานสันวะอัลลอฮ์ชอบคืออัลลอฮ์ดอฮุดยาตุวิยังหนึ่งคลายตัวจีมนุษย์ได้ยังเลยเกรย์จังเธอกระทาเอาไว้ในยังมีนี่คือมาปีอัลลอฮ์สุภาโนตระอัลลอฮ์ชอบย่อตัววิญญาณในตีนะยังหนึ่งบัดบ้องประกาศนึกในวิญญาณจังเธอតែនៅឃើញអល់ឡោះសូឡាជាប្រចាំទៀបខ្លួនទៅជាមួយអល់ឡោះសុផានុតលាជាប្រចាំអល់ឡោះបានមានបន្ទូលទៀតថាវ៉ាមីនណាសមៃយូជាជីលូហ្វីឡាប៊ីហ្គៃរីអ៊ីលវ៉ាឡាហូដាវ៉ាឡាគីតាប៊ីមូនីរមានន័យថានៅក្នុងចំណោមមនុស្សមានអ្នកខ្លះគាត់ជជែកវែងញែករឿងរ៉ាវអល់ឡោះសូឡាមានន័យថារឿងរ៉ាវតតរតហេតតតនៅអល់ឡោះសូឡាតតលក្ខណៈរបស់អល់ឡោះសូឡាដែលគ្មានចំណេះដឹងយើងឃើញថារឿងរ៉ាវតតនៅអល់ឡោះសូឡាគឺជារឿងរ៉ាវតតនៅប្រការកំបាំងយើងអត់ធំមើលឃើញអល់ឡោះតល់ទីអញ្ចឹងវាជារឿងរ៉ាវដែលពាក់ព័ន្ធនឹងវ៉ាហីសុតសាតពឹងផ្អែកលើកូរ៉ានពឹងផ្អែកលើហាឌីសព្រោះថាយើងនិយាយពីអល់ឡោះសុបានុតឡាដែលគ្មានចំណេះដឹងយ៉ាងម៉េចបើយើងអត់ធ្លាប់ឃើញបើយើងពណ៌នាពីអ្វីមួយគឺយើងធ្លាប់លើធ្លាប់ឃើញធ្លាប់ដឹងយើងអាចពណ៌នាកើតចុះរឿងរ៉ាវតតនអល់ឡោះសុឡាយើងធ្លាប់ឃើញអត់មិនធ្លាប់ឃើញទេអញ្ចឹងយើងពឹងផ្អែកលើអីដែលយើងស្គាល់អល់ឡោះសុបានុតឡាវ៉ាហីពីអល់ឡោះសុឡាអល់ឡោះជាអ្នកប្រាប់យើងតាមរយៈកូរ៉ាននៅមានប្រាប់យើងនៅក្នុងសុនណាព្រះជាវ៉ៃចុះអ្នកខ្លះតើគាត់និយាយរឿងរ៉ាវតើតើអល់ឡោះសុឡាដល់បន្តែលើចំណេះដឹងសុនណាគាត់និយាយរឿងអីគាត់ក៏ហក់ព្រោះថាគាត់ស្គាល់អល់ឡោះតាមណាគាត់ធ្លាប់ជួបអល់ឡោះសុឡាទេអញ្ចឹងនេះជារឿងដែលធ្ងន់ធ្ងរអល់ឡោះពុំមានអល់ឡោះប្រាប់ថាមានអ្នកខ្លះគាត់ជជែកវែកញែករឿងអល់ឡោះសុឡាដល់បន្តែលើចំណេះដឹងហើយយ៉ាងម៉េចវ៉ាឡាហ៊ូដាហើយក៏គ្មានការសង្កល់បង្ហាញដែរវ៉ាឡាគីតាប៊ីមូនីរហើយក៏គ្មានគីតាប៊ីគម្ពីរដែលអល់ឡោះបញ្ចុះមកដល់បញ្ជាក់ប្រាប់ដោយអ្វីដែលគាត់និយាយនឹងដែរព្រោះថាការនិយាយពាក់ព័ន្ធនឹងអល់ឡោះសូឡាគឺត្រូវផ្អែកលើវ៉ាហីពីអល់ឡោះសូឡាសុតសាតគិតាបដល់អល់ឡោះបញ្ចុះមកតាមរយៈសុនណានប៊ីដែលជាវ៉ាហីមកពីអល់ឡោះសុបហានុតាអញ្ចឹងនៅពេលបុគ្គលម្នាក់គាត់និយាយពីអល់ឡោះដោយគ្មានផុសតាងមានន័យថាគាត់ជាអ្នកពូតកុហកជាមួយអល់ឡោះសុបហានុតាហើយយើងឃើញនៅក្នុងអាដេសមួយនប៊ីពុំមានថាម៉េចនរណាពូតកុហកលើនប៊ីតែមួយមិនកាត់ទៅអ្វីមុតាមិដានព្រោះយត់ទៅវ៉ាមកដៅមិនណោះជួយគាត់ត្រៀមកន្លែងរបស់គាត់នៅក្នុងឋាននរកក៏ហៅលើនប៊ីតែមួយនប៊ីអត់ថាទេគាត់ថានប៊ីថាតែមួយបើគាត់ចេតនាគឺចូលនរកអាឡោះសុលាចុះក៏ហៅលើអាឡោះសុបហានុតាឡាតើបាបកម្មធំធេងយ៉ាងម៉េចធំធេងជាងការក៏ហៅលើនប៊ីអញ្ចឹងកន្លែងនេះត្រូវមានការប្រុងប្រយ័ត្នអញ្ចឹងមិនរឿងរ៉ាវពាក់ព័ន្ធនឹងតោហេតតើតោនអាឡោះសុបហានុតាឡាគឺជារឿងរ៉ាវពឹងផ្អែកលើវ៉ាហីសុតសាតមិនមែនជារឿងរ៉ាវតើតើលោកគួរក្បាលរឿងរ៉ាវតើតើនៃការគិតឬក៏នៃឋាននោះថាអត់ទេអញ្ចឹងចាំបាច់ត្រូវតែមានការប្រុងប្រយ័ត្នរាល់ពាក្យពេចន៍ដែលតើតើនៃអល់ឡោះសុលាគឺចាំបាច់ត្រូវតែផ្អែកលើវ៉ាហីមកពីអល់ឡោះសុផានោះត្រូវដូចបានពណ៌នារួចបើមិនថាយើងនិយាយពីអល់ឡោះយ៉ាងម៉េចបើយើងអត់ធ្លាប់ឃើញអល់ឡោះផ្ទាល់អញ្ចឹងមានតែផ្អែកលើអ្វីដែលអល់ឡោះប្រាប់យើងអ្វីដែលនប៊ីប្រាប់យើងពីអល់ឡោះសុផានោះត្រូវសិនបាននិយាយដោយបន្តែរបស់តាមានន័យថាជាការកុហកជាការគិតដោយបន្តែលើអំណះអំណាងត្រឹមត្រីអល់ឡោះបានមានទូលថាវ៉ៃអ៊ីដាកីលឡាហ៊ុមតប៊ីអ៊ូម៉ាអ៊ុនសាលឡោះកាលូបលណតប៊ីអ៊ូម៉ាវ៉ជដណាអាឡៃអាបាអណានៅពេលដែលគេនិយាយទៅកាន់អ្នកទាំងនោះថាចូលពួកអ្នកតាមអ្វីដែលបញ្ចុះដល់អល់ឡោះបញ្ចុះមកចូលពួកអ្នកតាមអ្វីដែលអល់ឡោះបញ្ចុះមកពួកគេនិយាយថាអត់ទេពួកយើងតាមអ្វីដែលមានពីដូនតាយើងប៉ុណ្ណោះអល់ឡោះរំលឹកពីសិផាតរបស់អ្នកដែលគាត់និយាយពីអល់ឡោះសុបានតឡាដោយមិនផ្អែកលើគាត់តាងដែលប្រើគ្រូបាលរបស់គាត់ដោយមិនផ្អែកលើវ៉ាហីពីអល់ឡោះសុបានតឡាសិផាតនៅក្នុងចំណោមលក្ខណៈរបស់ពួកគាត់កាលណាគេប្រើពួកគាត់ឲ្យតាមកូរ៉ានពួកគាត់និយាយថាម៉េចយើងតាមអ្វីដែលមានពីដូនតាពួកគាត់មិនផ្អែកលើគម្ពីររបស់អល់ឡោះសុបានបញ្ជាក់មកទេមិនផ្អែកលើវ៉ាហីដែលអល់ឡោះបញ្ជាក់មកទេអល់ឡោះបញ្ជាក់ប្រាប់ថាអឡូកានាសៃតានយដូហុំអ៊ីឡាអាដាបិសៃរមានថាតាសំបីតសៃតានដាក់វ៉ាហ៍ពួកគេហៅពួកគេទៅរកអាដាបរបស់អល់ឡោះសុបានដែលជាសន្តោសន្តីក៏ពួកគាត់តាមដែរឬមានន័យថាពេលខ្លះទោះបីថាដឹងថាឪពុកម្ដាយរបស់គាត់ដូនតារបស់គាត់ធ្វើអបការនឹងខុសដឹកនាំទៅរកផ្លូវខុសតែគាត់នៅតាមទៀតឬយ៉ាងម៉េចអបការត្រូវការតាមឪពុកម្ដាយតាមដូនតាលើបការត្រឹមត្រូវជារឿងល្អប្រសើរប៉ុន្តែបការខុសបើដឹងច្បាស់ថាខុសហើយសួរទៅតាមទៀតឬយ៉ាងម៉េចអញ្ចឹងកន្លែងនេះយើងជាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបានក្លើត្រូវគិតត្រូវពិចារណាទៅទៅនឹងបញ្ហានេះត្រូវនឹងខុសគឺត្រូវបែងចែកឲ្យបានច្បាស់លាស់នៅក្នុងសាសនាឥស្លាមមិនអាចយកមកលីឡំគ្នាត្រូវនឹងខុសដាក់ជាមួយគ្នាដោយមិនបែកចែកនោះទេរូបផ្លូវត្រូវនិងផ្លូវខុសគឺច្បាស់ត្រូវបានបែកចែកច្បាស់នៅក្នុងសាសនាអ៊ីស្លាមរបស់យើងទើបយើងផ្អាកទៅលើសិននឹងចាំសាឡាត
Subhanakallah wa bihamdik, asyhadu an la ilaha illa anta, astaghfiruka wa atubu ilaik.